ចាជំរាបសួរបងប្អូនទាំងអស់គ្នាចានេះជាប្រភេទរទេះលក់ទឹកអំពៅក្បែរអនាម័យប្រភេទភ្ជាប់ម៉ូតូចំហៀងខ្នាតនេះដែរគាត់លក់ទៅដល់3មុខឯណោះគឺគាត់លក់ទឹកអំពៅភេសជ្ជៈគ្រឿងកំប៉ុងនិងនំប៉័ងគៀបដែលគាត់នៅខាងកំពង់សោមដែលគាត់បានធ្វើការកម្មង់អានេះយើងអត់តន់បំពាក់ចូលម៉ូតូទេបងប្អូនដោយសារយើងត្រូវដាក់ផ្ញើតាមឡានជូនគាត់យើងគាត់យកទៅបំពាក់ម៉ូតូនៅខេត្តដែលខ្លួនឯងសម្រាប់ខ្នាតនេះដែរប្រភេទដុំកិនស្ងួតប្រើជាមួយនឹងម៉ាស៊ីនសម្រាប់ទូយើងមានទូដាក់គ្រឿងកំប៉ុងទូដាក់អំពៅដបោតនៅដាក់អីវ៉ាន់ខាងលើបានមានទូសម្រាប់ដាក់នំប៉័ងគៀបមានកន្លែងដាក់ជាកែនកដៅនំប៉័ងមានប្រដាប់គៀបនំប៉័ងហើយយើងថែមធុងតកក40លីត្រជូនគាត់មួយទៀតណាស្អាតមែនតើងាយស្រួលជីដាលក់សម្រាប់កង់យើងប្រើជាប្រភេទកង់កលាកាត់ជូនគាត់ចាស្អាតមួមបច្ចេកទេសនៃការតម្លើងគឺតានីជូនបងប្អូនជីយូឆ្នាំអត់បារម្ភក្នុងការហែកកង់ទេសម្រាប់ពុកម៉ែបងប្អូនដែលឆ្លាញ់ពេញចិត្តអាចធ្វើការកម្មង់បានដូចគ្នាសម្រាប់ទីតាំងរបស់នាងខ្ញុំនៅរាជធានីភ្នំពេញព័ត៌មានលម្អិតពុកម៉ែបងប្អូនអាចឆាតចូលផេកឬតំណែងបានតាមរយៈលេខទូរស័ព្ទ0962996969និង1ប្រព័ន្ធទៀត0976962192និង0953 37-167អរគុណ